ប្អូនអាចចូលមើលនៅកន្លែងនេះបានហើយអញ្ចឹងនៅ200ពិន្ទុគឺបងប្អូនដូរបាន5000អញ្ចឹងសម្រាប់បើពេលបងប្អូនដូរបានពិន្ទុហ្នឹងទៅជាជាក្រដាស voucher របស់គេគឺបងប្អូនដូរនៅក្នុង app ហ្នឹងគឺបងប្អូនអាចទូទាត់សាច់ប្រាក់ទិញដូចជាផ្លែឈើម្ហូបអាហារនៅក្នុងហ្នឹងដែលថាចំនួន5000ហ្នឹងគឺបងប្អូនអាចកាត់កងគ្នាបានអញ្ចឹងសម្រាប់ខ្ញុំខ្ញុំមាន255ពិន្ទុអញ្ចឹងខ្ញុំអាចដូរជាមួយនឹង voucher ដែលមានតម្លៃ5000បានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមើលចូលមើលនៅកន្លែងនេះបាននេះកន្លែងកន្លែងនេះបងប្អូនទាំងអស់គ្នាចុងគេបោះបងប្អូនចុចពីលើមកអញ្ចឹងនៅកន្លែងនេះគឺមាន200ពិន្ទុ800ហើយនិង2000អញ្ចឹងតម្លៃវាវាមាន5000 20000និង50000អញ្ចឹងបងប្អូនទាំងអស់គ្នាអាចងាយស្រួលសម្រាប់បងប្អូនដែលថាមានពិន្ទុច្រើនអាចចូលមកដូរកន្លែងហ្នឹងបានហើយនៅកន្លែង history point history នេះគឺកន្លែងប្រវត្តិដែលយើងធ្លាប់ទិញនៅកន្លែងសាខាទីប្រហែលសាខា